មានស្ថិតិមានឯកសារខ្លះបង្ហាញពីតំណាក់តំណងរោគស៊ីឈើនឹងបាទដូចជាក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនមួយឈ្មោះសំអឿនសវណ្ណបាទក្នុងការដ្ឋានអាឈើជ្រាកឈើមួយដែលមានតំណាក់តំណងជាមួយនឹងក្រុមហ៊ុន Ironwood បាទ Ironwood នឹងហើយតាក់ទិនទៅនឹងលោកមួយឈ្មោះ D ឌុកហើយនឹងមានចំណែកហ៊ុនជាមួយនឹងក្រុមហ៊ុនអាឈើមួយឈ្មោះ PPPT បាទ LELC ហើយដែលមានតំណាក់តំណងទៅខាងលោកហ៊ុនណេងអ្នកទាំងអស់នឹងរកស៊ីនៅក្នុងតំបន់ព្រៃខាងណាបាទអឺតាមប៉ុតទៅវាអញ្ចេះបងមិនសំខាន់រឿងក្រុមហ៊ុននេះដឹកមួយឬក្រុមហ៊ុនសុវណ្ណសវណ្ណទេអានឹងវាជារឿងឆ្នាំទៅកន្លងហួសហើយហើយអាចបន្តទៀតយ៉ាងម៉េចឬក៏យើងមិនទាន់ធ្វើការសង្កេតទេអ្វីដែលសំខាន់គឺខាងរាជរដ្ឋាភិបាលក៏ដូចជាខាងអ្នកពាក់ព័ន្ធនឹងដែលមានការគប់គិតនៅក្នុងបទរំលោភព្រៃឈើនឹងគាត់រារាំងមិនអោយសកម្មជនចូលនៅក្នុងល្បាតព្រៃចូលធ្វើការសង្កេតអំពីបទរំលោភព្រៃឈើនៅក្នុងតំបន់ទីនោះមិនដឹងថាវាជាបទបញ្ជារបស់រាជរដ្ឋាភិបាលប៉ិតប្រកាសនៅក្នុងកម្រិតណាឬមួយក៏បទបញ្ជារបស់បុគ្គលឬមួយក៏បទបញ្ជារបស់ក្រុមហ៊ុនឬក៏បទបញ្ជាយ៉ាងណាអញ្ចឹងសូមអោយរាជរដ្ឋាភិបាលគាត់ចេញជាប្រកាសមកថាមិនអោយប្រជាពលរដ្ឋកោះលោកមិនអោយចូលព្រៃទេណាមិនអោយធ្វើការល្បាតព្រៃទេមិនអោយធ្វើការស៊ើបអង្កេតមិនអោយធ្វើការសិក្សាស្រាវជ្រាវនៅក្នុងតំបន់ការពារទេអោយច្បាស់លោកគាត់ប្រកាសមកដើម្បីអោយខាងប្រជាពលរដ្ឋលោកខ្ញុំយល់អំពីបញ្ហាក្រសួងបរិស្ថានក៏ដូចជាអ្នកនងពាកថាឲ្យតម្រូវឲ្យយើងចុះបញ្ជីអញ្ចេះញ៉ោចុះទោះបីយើងចុះបញ្ជីក៏ដោយត្រាក្រហមញោក៏ដោយត្រារបស់សម្ដេចនឹងជាផ្លូវការក៏ដោយគឺយើងនៅពេលដែលយើងធ្វើការសិក្សាក្នុងក្រុមហ៊ុនគេមិនឲ្យចុះដែរដោយសារអីអូតានោះអញ្ចេះអញ្ចេះអញ្ចឹងហើយគេថាយើងអាចសិតប្រើប្រាស់ជាប្រជាពលរដ្ឋខ្មែរតាមរដ្ឋធម្មនុញ្ញអាចមានសិទ្ធចូលរួមល្បាតព្រៃសិក្សាស្រាវជ្រាវធ្វើការសង្កេតឬក៏អាចចូលរួមចាប់បាត់មើលប្រជាជនព្រៃឈើដើម្បីបញ្ជូនទៅឲ្យរាជរដ្ឋាភិបាលគាត់ធ្វើការវិនិច្ឆ័យនេះហើយជាបញ្ហាយើងគិតអំពីក្រុមហ៊ុនមួយយើងខាន់ក្រុមទាំងមូលព្រោះអ្វីដែលយើងយុទ្ធនាការថ្ងៃនេះឬក៏ពេលដែលយើងនិយាយពីនេះគឺថាចង់ឲ្យប្រជាពលរដ្ឋអស់លោកមានសិទ្ធិសេរីភាពក៏ដូចជាមិនត្រឹមតែស្រុកខ្មែរទេក៏ដូចជានៅប្រជាពលរដ្ឋលោកប្រជាពលរដ្ឋខ្មែរឬក៏អន្តរជាតិក៏អាចមានសិទ្ធិចូលសិក្សាស្រាវជ្រាវក៏ដូចជាធ្វើការល្បាតព្រៃនៅក្នុងតំបន់ការពារទាំងអស់ដោយសេរីឡើងវិញដោយពីមុនពីឆ្នាំមុននេះរវៃដែលយើងស្រុកពោហើយបើសិនជារាជរដ្ឋាភិបាលស្គាល់មិនអោយទេត្រូវចេះលិខិតមួយថាមិនអោយមកដើម្បីឲ្យយើងធ្វើការពិចារណាធ្វើការសាសនាតស៊ូមតិផ្នែកច្បាប់ឬក៏ដូចផ្នែក legal framework តទៅទៀតនេះយើងគឺផ្នែកនយោបាយផ្នែកច្បាប់តទៅទៀតបើសិនច្បាស់នោះកុំឲ្យកត្រាក់ត្រាក់និយាយអត់មកវិញកត្រាក់ត្រាក់តាក់គឺជាប្រកបគុណណាក៏ដូចខ្ញុំគិតថាជប់គុកពីដងហើយអានេះខ្ញុំជាវិរៈជនជប់ពជាប្រតិសម្ញថាតើគាត់យ៉ាងម៉េចធ្វើឲ្យគាត់បង្ហាញសារច្បាស់លាស់ឲ្យចូលឬក៏អត់ឬក៏យ៉ាងម៉េចបាទបាទខ្ញុំបាទកន្លងខ្ញុំខ្ញុំអត់ឲ្យគាត់ក្រុមហ៊ុនចូលបានយើងចូលអត់បានហើយខ្ញុំជប់គុកក្រុមហ៊ុនមិនបង្ហាញតែអពីខុសច្បាប់ផងពេលអមរកឃើញបាត់របុកប្រជាហើយមិនក៏ប្រំបង្ហាញផងប្រំជាទូក្រុមហ៊ុនផងស្កាត់ឈឹងតអស់គ្នាតែតម្លាភាពផងនេះជាការរបត់ច្បាប់បាទប៉ុន្តែលោកមានប្រសាសន៍អំបញ្ញបាទលោកអ៊ីលេងលោកអ៊ីលេងលោកមានប្រសាសន៍អំបញ្ញមិញថាកាលពីប្រហែលឆ្នាំមុនគេអនុញ្ញាតឲ្យសកម្មជនការពារព្រៃឈើចូលល្បាតឥឡូវគេហាមបាទឥឡូវលោកទៀមទាថាឲ្យសុំឲ្យបានស្រីបាទឲ្យស្រីឥឡូវខ្ញុំសុំសួរថាតើលោកដឹងពីមូលហេតុទេហេតុអ្វីបានជាពេលនេះបាទគេហាមក្រុមលោកមិនឲ្យចូលល្បាតអឺនៅពេលគេប្រាប់ខ្ញុំគេថាដោយសារខ្ញុំចូលរំបានការពារអត់មានជួយតម្រង់អត់មានការប្រោតព័ត៌មានគេបាទប៉ុន្តែខ្ញុំអរវត្តតាមរដ្ឋធម្មនុញ្ញក៏ដូចខ្ញុំបានជួយតម្រង់គេហើយនៅគេចូលទៀតដូចជាបងជីហ៊ាននៅកំពង់ស្ពឺឬក៏អង្គការផ្សេងៗគាត់បានសហការគេហើយឬក៏ខាងបណ្ដាញយុវជនកម្ពុជាគាត់បានសហការទៅប្រធានទីហើយប្រធានទីខ្ញុំនៅមិនអោយចូលទៀតបើជាមូលហេតុអីដោយសារអីបានជាគាត់មិនអោយចូលអញ្ចឹងទៅមូលហេតុអានេះគាត់បានចុះបញ្ជីប្រជាប៉ះគេអង្គការខ្ញុំគេតម្រង់ឲ្យចុះបញ្ជីម្ដងទៀតទោះបីជាចុះបញ្ជីស្រាច់ច្បាប់ឬកុំស្រាច់ច្បាប់យ៉ាងមិនក៏ដោយគឺទោះគេនៅតែម្ដងចុះដែរថាយើងធ្វើការសើមកេតអំពីវិរិសកម្មព្រៃឈើដែលប្រព្រឹត្តដោយក្រុមហ៊ុន
ធ្វើការកាឆាជើងនាំចេញទៅគុតគុនទីសាអន្តរជាតិបាទនេះជាបញ្ហាបាទខ្ញុំសូមអានការធ្វើអត្ថាធិប្បាយមួយដែលពីមិត្តអ្នកស្ដាប់នឹងទស្សនាកម្មវិធីយើងបាទឈ្មោះក្នុងកណនី Facebook នោះឈ្មោះថាក្ដាមព្រៃឬក្ដាមប្រៃបាទខ្ញុំមើលទៅដូចជាក្ដាមប្រៃបាទគេនិយាយអញ្ចេះថាគេរិះគន់ក្រុមលោកថាក្រុមលោកសម្ដែងធ្វើការលំបាកកាន់តែខ្លាំងបានលុយកាន់តែច្រើនតើលោកបកស្រាយទៅកាន់អ្នកដែលរិះគន់នោះយ៉ាងម៉េចដែរបាទក្ដាមប្រៃជារណាបង្ហាញមកក្ដាមប្រៃជារណាអត់ដឹងទេបាទបាទបងយកសារព័ត៌មានដែលអត់មានអខោនច្បាស់លាស់អញ្ចឹងមិនកាត់អីទៅវិញបាទអ្វីដែលខ្ញុំចង់និយាយគឺថាអត់មានបានលុយមួយរៀលទេម្ចាស់ជំនួយឲ្យខ្ញុំ1ដុល្លារបាទខ្ញុំបង្ហាញមកអ្នកនោះពាក្យនោះពេចហ្នឹងគឺថាបង្ហាញមកថាអង្គការណាដែលឲ្យខ្ញុំ1ដុល្លារបាទបាទ USD សាគុំបរិបឬអង្គការណាដែលឲ្យខ្ញុំ1ដុល្លារដៃ machine ស៊ីចាមិនឲ្យខ្ញុំ1ដុល្លារទេគេមិនឲ្យខ្ញុំ1ដុល្លារមកឲ្យខ្ញុំធ្វើការការពារប្រិឈើការពារប្រឡងទេដោយសារអីដោយសារថាខ្ញុំរកឃើញអំពីវិរសកម្មប្រិឈើពិតក្នុងរបបប្រឡងហើយឱកាសទាំងនោះមិនហ៊ានធ្វើការរឿងក្រៅក្រៅរឿងធំធំបាទយើងត្រូវតែយល់ថាមូលហេតុវិរសកម្មប្រិឈើក្នុងកម្ពុជាដោយសារអីគឺដោយសារក្រុមហ៊ុននឹងហើយរឿងអ្នកកាប់ឈើក្បាច់ពុកអេអេខ្ញុំអាចបញ្ជាក៏ក្តោបបន្តិចបញ្ឈប់បានប៉ុន្តែសំខាន់ក្រុមហ៊ុនគឺមិនអាចបញ្ឈប់បានទេដោយសារមានអញ្ញាធនពីក្រោយមានអំណាចពីក្រោយមានណឹកមន្ត្រីរដ្ឋាភិបាលពីក្រោយនេះគឺជាបញ្ហាដែលយើងមិនអាចប្រឈមបានហើយបើសិនជាទុកក្រុមហ៊ុនរងចាក់អាចឈើក៏ជាក្រុមហ៊ុនដែលនៅតំបន់ការពារតរទៀតខែក្រោយឆ្នាំក្រោយយើងនឹងមានការរីកគុណយើងនឹងមានរបាយការណ៍តរទៀតយើងនឹងមានការវាយប្រហារគ្នាតរទៀតយើងនឹងមានការឆ្លើយឆ្លងគ្នាតរទៀតអញ្ចឹងបាត់មុខព្រឹទ្ធមិនអាចបញ្ចប់បានទេដោយសារតែវត្តមានក្រុមហ៊ុនកាប់ឈើនោះទីនោះដែរអញ្ចឹងអ្វីដែលខ្ញុំសរុបពោយុទ្ធនាការនេះគឺថាសូមឲ្យក្រុមហ៊ុនកាប់ឈើទាំងអស់ដកចេញពីតំបន់ការពារនេះរបស់សរុបពោរបស់ខ្ញុំបាទបាទ